បាទសូមគោរពនឹងជំរាបសួរតបពុកម៉ែបងប្អូននៅតាមដានយំតាមដានព័ត៌មានតាមសង្គមYouTube ទាំងអស់គ្នាបាទសម្រាប់ពីដែរឈ្មោះមីអត្តបទ9ថ្មីមានទៀតហើយសម្រាប់ជជុនពុកម៉ែបងប្អូនទស្សនាកំសាន្តនិងមានចំណងជើងថាបណ្ដៃណាមិនរំភើបបាទភារិយាខេមរៈស្រីមុនខំស្កាត់សប្រៃគូកំណាស្វាមីយ៉ាងស្វិតយ៉ាងនេះតែមុននឹងចូលទៅដល់ខ្លឹមសារនៃអត្តបទខាងក្រោមសូមបងប្អូនកុំភ្លេចចុចSubscribe លោកអ្នកស្រីម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃភ្នំពេញពីមួយថ្ងៃទៅមួយថ្ងៃតារាប្រុសដ៏មានប្រជាប្រិយភាពលោកខេមរៈស្រីមុនកាន់តែទទួលបាននូវសេចក្តីសុខយ៉ាងខ្លាំងពីគ្រួសារតែងតែបង្ហាញភាពផ្អែមល្ហែមនិងគ្នាជានិច្ចគួរឲ្យសរសើរខណៈពេលដែលកូនៗកាន់តែធំខ្លាំងឡើងជាស្ដែងការពីពេលថ្មីៗនេះគឺជាថ្ងៃកំណត់របស់តារាប្រុសរូបនេះដែលក្នុងនោះភារកិច្ចទីស្រឡាញ់របស់លោក ពិតជាបានមិនភ្លេចនោះទេសម្រាប់ថ្ងៃពិសេសរបស់ស្វាមីដែលបានខំស្កាត់ជួបសប្រាយដល់កន្លែងធ្វើការទាំងយប់បាក់ក្រោយចប់កម្មវិធីអេកវីតើការពីប៉ុន្មានថ្ងៃមុននេះតាមរយៈរូបភាពនិងវីដេអូក្នុងថ្ងៃពិសេសមួយនេះឃើញថាតារាប្រុសរូបស្រស់បាទពិតជារំភើបនិងរីករាយនៅក្នុងចិត្តញញឹមបិទមាត់មិនចិត្តនៅពេលដែលភរិយាសុខចិត្តរងចាំទាំងយប់ដើម្បីធ្វើការសប្រាយខួបកំណត់ខ្លួនជាមួយនឹងនប់ខេតពោពេញដោយក្តីសុខបំផុត ជាមួយគ្នានេះផងដែរបណ្ដាអ្នកគាំទ្រជាច្រើនបានរួមគ្នាសរសើរដល់លោកនិងគ្រួសារដែលស្រឡាញ់និងយកចិត្តទុកដាក់ដល់គ្នាបែបនេះជាពិសេសមិនភ្លេចនៅបាទថ្ងៃដល់ពិសេសបែបនេះផងដែរបានចឹងសមាជិកប្រមិត្តតេតតងទៅនឹងលោកខេមរៈស្រីមុននិងភរិយានេះក៏មានតែប៉ុណ្ណឹងហើយក៏សូមអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរំលឹកចប់សូមអរគុណនិងសូមគោរពលា